ពាក្យពន់ជាមួយនឹងសម្នួលនៅក្នុងជីវិតគឺមានច្រើនអ្នកខ្លះក៏គិតថាខ្លួនធ្វើបွန်ច្រើនណាស់ប៉ុន្តែនៅតែនៅតែខ្លួននៅតែលំបាតើវាពាក្យពន់ជាមួយនឹងម្យះកំពីពាក្យពន់ជាមួយនឹងហុងសុយអីចឹងហ្នឹងណាមានសម្នួលជាច្រើនពាក្យពន់ជាមួយនឹងចម្រុចបែបនេះហើយខ្ញុំជឿថាសម្រាប់អ្នកដែលបានធ្វើបွန်ខ្លះធ្វើទានខ្លះរក្សាសិលខ្លះហើយជួបនៅក្នុងរឿងលំបាណាចម្ងល់បែបនេះអាចនឹងមានការផុសឡើងនៅក្នុងនៅក្នុងគុកក្បាលរបស់យើងយើងចាប់ដើមគិតទេអញ្ចឹងសេចក្តីសង្ស័យសេចក្តីសៅมองសេចក្តីច ភាពมันຕົកចិត្តមួយចំនួនក៏វាអាចកាត់ឡើងបានដែរបន្តែសួរតាផ្លែកឯងมันមានអ្វីផ្លែកនោះទេព្រោះដោយសារតៃយើងគឺជាពុទ្ធជនហើយបើសិនជាឲ្យខ្ញុំឆ្លើយបែបកណ្ដាលដោយមិនលំអៀងណាតាមអ្វីដែលខ្ញុំបានសិក្សាមកប្រសិនបើយើងសាងហេតុមិនទាន់គ្រប់គ្រាន់ទេជីវិតរបស់យើងក៏អាចពាក់ពន្ធជាមួយនឹងបច្ច័យខាងក្រៅដែរខ្ញុំឧទាហរណ៍គ្លីបែបនេះថាឧទាហរណ៍ថាយើងបានសាងហេតុប្រៀបបានទៅនឹងយើងបានត្រឹមគ្របពូជ បានន័យថាក្រពបូជនឹងយើងដោះហើយក៏ប៉ុន្តែវាអមជាមួយនឹងបច្ច័យហេតុបច្ច័យបើសិនជាឲ្យខ្ញុំប្រៀបធៀបថាហេតុដែលយើងបានសាងនឹងវាត្រឹមតែជាក្រពបូជអញ្ចឹងយើងក៏ត្រូវពឹងទៅលើអាស្រ័យបច្ច័យមួយចំនួនដែរដូចជាអីគេយើងត្រូវការដីដែលមានជីវជាតិត្រូវមានបរិយាកាសគ្រប់គ្រាន់ត្រូវមានថ្ងៃត្រូវមានទឹកត្រូវមានជីគ្រប់គ្រាន់នោះគឺជាបច្ច័យដែលធ្វើឲ្យក្រពបូជនោះដោះទៅកាន់តែល្អដោយសារអី ដ اي សារតែយើងបានសាងមកវាមិនទាន់គ្រប់គ្រាន់បរិបូរណ៍ដល់ឡើយក៏ប៉ុន្តែសម្រាប់អ្នកដែលមានបុណ្យទាំងឡាយអ្នកដែលបានសាងបារមីហើយគេបានសាងសាងបុណ្យបារមីមកនោះរបស់គេគឺអាចនឹងមានប្រោមគ្រប់គ្រាន់ឧទាហរណ៍ថាយើងបានសាងមកវាត្រឹមតែក្រពើពូជសម្រាប់យកទៅបណ្ដោះទៅឯងក៏ប៉ុន្តែគេអត់ទេគេបានសាងមកវាដោះហើយប្រៀបដូចជាដំណាំរបស់គេនឹងវានៅក្នុងអាងស្រាប់ពេលដែលគេទៅ꽌នឹងគឺ꽌មកទាំងអាងតែម្ដងទាំងមានទាំងដីនៅក្នុងនឹងស្រាប់ មានដីមានជីមានធំអីដែលគេត្រៀមហើយអស់ហ្នឹងដែលឃើញមានតែខ្លះគេទៅកោះយកអាដើមឈើដែលធំស្រាប់យកមកដាក់តែម្ដងគឺវាដោះស្រាប់អានេះខ្ញុំប្រៀបធៀបឲ្យងាយស្រួលស្ដាប់ថាដើមទុនជីវិតរបស់មនុស្សយើងវាដូចគ្នាទេអ្នកខ្លះកើតមកពូជនឹងវាដោះដែរក៏ប៉ុន្តែវាទីមទីបច្ច័យខាងក្រៅបន្ថែមត្រូវការស្វែងគប់សពរបស់បន្ថែមត្រូវការធ្វើទីនបន្ថែមត្រូវការរក្សាសិលបន្ថែមត្រូវការអង្គុយសមាធិចម្រើនភិវនាចម្រើនពុទ្ធគុណបូជាចំពោះព្រះរតនត្រ័យជាដើម ហើយត្រូវតែចូលទៅចិត្តដិតជាមួយនឹងបណ្ឌិតស្ដាប់ធម៌ដើម្បីអ្វីដើម្បីឲ្យចិត្តរបស់យើងនោះកុំវិជ្ជវព្រោះហេតុអីព្រោះតាមធម្មជាតិរបស់មនុស្សយើងទូទៅចិត្តបឋមជននឹងយើងអត់ទាន់អាចរឹងមាំប្រៀបដូចជាព្រះពោធិសត្វដែលសੰងបារមីមករឹងមាំដល់ឡាយទេសម្ប័យតែព្រះពោធិសត្វណាពេលខ្លះលោកកើតមកហើយលោកមានប៉ុនប៉ុណ្ណឹងណាពេលខ្លះនៅ塞បកុបបាប្រមត់ធ្វើឲ្យលោកអាចធ្លាក់នរោចអញ្ចឹងទាំងអស់ហ្នឹងវាអាស្រ័យទៅលើបច្ច័យ គឺបច្ច័យបន្ថែមដើម្បីធ្វើឲ្យហេតុរបស់យើងនឹងវាកាន់តែល្អព្រោះបើហេតុរបស់យើងវាអត់ទាន់គ្រប់បរិបូរណ៍ទេយើងត្រូវការបច្ច័យដើម្បីជួយហេតុអីបានជានៅក្នុងមៀងគុលអសូត38ប្រការព្រះសមាសំពុតបានត្រាស់សម្ដែងអំពីមៀងគុលទី1តែម្ដងនោះគឺកុំឆែបគប់បកគលពីលដូច្នេះការមិនឆែបគប់បកគលពីលគឺជាអវ័យដែលសំខាន់បំផុតនៅក្នុងវីដេអូលើកមុនខ្ញុំបាននិយាយពីរឿងរ៉ាវប្រវត្តិរបស់ព្រះអានន្តៈធេរៈទៅឯងលោកបានឆែបគប់បកគលពីលដោយសារតែលោក ខ្សែពកនៅបកុលពីលខ្សែពកនៅបាប្រមិតធ្វើឲ្យលោកធ្លាក់នៅរោរូប្យនរុកមហានរុកជាន់ទី4ណានឹងលោកសាងបារមីមិនដឹងថាប្រមាណផែនដីមកហើយទេក៏ប៉ុន្តែដល់ពេលជាតិបន្ទោបមិនតបមិនដែរលោកបានខ្សែពកនៅសពរស់វិញសពរស់ដែលជាបណ្ឌិតនោះដែលជាមិត្តរបស់លោកនោះក៏បានដឹកនាំឲ្យជះរះសារអបោសសតឫសឃើញហិះខុសឆ្លាស់តែម្ដងណារវាងខ្សែពកបកុលពីលនិងខ្សែពកនៅបណ្ឌិតយ៉ាងណាប្រឡប់មកវិញនៅក្នុងជីវិតការរស់នៅរបស់យើងសពថ្ងៃ ហើយនិយាយបានថាជីវិតរបស់យើងដែលកើតមកនៅក្នុងពេលបច្ចុប្បន្នហ្នឹងគឺជាកំឡុងពេលអាយុខៃចុះរបស់មនុស្សណាបន្តិចបាបច្រើនក៏ប៉ុន្តែយើងក៏មិនទាន់មានភៀបរឹងមមខ្លាំងខ្លារបៀបថាប៉ុនក៏មិនទាន់រឹងខ្លាំងបើនិយាយអំពីការធ្វើបាបពេលខ្លះក៏មិនទាន់ថាបាបខ្លាំងដែរចង់និយាយថាវានៅក្នុងកណ្ដាលនៅឡើយឥឡូវឧទាហរណ៍ថាបាបខ្លាំងបាបខ្លាំងនោះឧទាហរណ៍ថាគេមកប្រាប់ថាត្រូវធ្វើទានរកសាសិលចម្រើនភវនីអីហ្នឹងអូអរនេះគឺគាត់មានភៀបរឹងមមគាត់មិនធ្វើដាច់ខាត ទោះបីជាមានបណ្ឌិតមកអ្នកណាមកប្រាប់អីគឺគាត់អត់ទេអាហ្នឹងគឺគាត់ក៏មានភៀបរឹងមមដែរឬក៏មួយទៀតយើងមានភៀបរឹងមមដែរក៏ប៉ុន្តែរឹងមមទៅក្នុងកសល់វិញទៅក្នុងសេចក្តីល្អវិញទោះបីជាគេមកប្រាប់ថាអើយធ្វើទានធ្វើអីហាធ្វើទានបរិជ្ញាហ្នឹងនាំតែអស់ទ្របហ្នឹងកាន់តែក្រទៅហ្នឹងហើយឃើញទេមានតែខ្លះគេកាន់តែឲ្យកាន់តែក្រអញ្ចឹងគេអាចនឹងលើកពីគំរូអ្នកនេះអ្នកនោះមកអីយ៉ាងទៅកាន់តែឲ្យកាន់តែក្រយ៉ាងទៅនឹងសម្រាប់មនុស្សទូទៅមកណែនាំចុះបើសិន ថាតើចិត្តរបស់យើងមិនដែរពុកម៉ែបងប្អូនខ្លះអាចនឹងធ្លាប់បានសិក្សាពីរឿងរ៉ាវនៅក្នុងប្រពុទ្ធសាសនាដូចជារឿងរ៉ាវរបស់លោកអាណាតៈបណ្ឌិកសេធិលោកធ្វើបុណ្យដល់ពេលក្រោយមករយៈពេលមួយលោកធ្លាក់ខ្លួនក្រហើយត្រូវបានទេវតាហោះចូលមកក្នុងបន្ទប់តែម្ដងថាមកពីលោកបរិច័កទានចែកទានធ្វើទានជាមួយនឹងប្រពុទ្ធរອບអានជាមួយវត្តប្រសងអីហ្នឹងឥឡូវក្រហើយឃើញទេអញ្ចឹងសូមឲ្យជប់រອບអានទៅថែរសារតរមសម្បត្តិប្រឹងរស្មីប្រឹងសន្សំឃើញអត់ ថាទេវតាពេលខ្លះគេយល់វាសមហេតុផលដែរក៏ប៉ុន្តែទេវតានៅក្នុងរឿងរ៉ាវរបស់លោកអាណាតៈបិនិកៈសទ្ធិມັນមិនតวนបញ្ចេញរិទ្ធអីណាស់ណាផងចុះបើសិនជាមានទេវតាខ្លះឬក៏មានអ្នកដែលមានរិទ្ធខ្លះគេមកប្រាប់យើងថាកុំធ្វើបន់កុំធ្វើទៀនកុំបុរិជ្ញាបើអ្នកឯងហ៊ានធ្វើទៀនខ្ញុំនឹងធ្វើឲ្យជីវិតរបស់ឯងអរលេយអរលុតសាបសូនដោយអំបិលទៅទឹកមកថាតើយើងមានអារម្មណ៍អីដែរយើងនៅមានអារម្មណ៍រឿងមមនៅក្នុងសទ្ធិព្រមធ្វើទៀនទីនេះឥឡូវឧទាហរណ៍ថាបើសិនជាមានរឿង ហើយតែពេលដែលយើងទៅធ្វើទៀនបរិយាទៀនយើងដឹងអាក្រហ្មងឲ្យតែយើងធ្វើទៀនចែកអំណោយឬក៏សំបីយើងរក្សាសិលច្បាស់ជិមានរឿងហេតុកូនឈឺយឹងទៅជួបគ្រោះថ្នាក់អីយឹងទៅហើយបើសិនជាយើងទៅវត្តឲ្យតែបានទៅធ្វើបន់នៅវត្តຕະឡប់មកវិញដឹងមានរឿងហេតុលក់ដូរអត់ដាច់រើសយ័តកើតអីយឹងទៅថាតើយើងនៅមានកម្លាំងចិត្តនៅក្នុងការប្រឹងធ្វើទៀនរក្សាសិលឬក៏អង្គុយសមាធិទៀតទេឥឡូវបងប្អូនជួយខមមិនបើមើលថាតើហ៊ានទៀតឬអត់ អើដល់ទៅធ្វើប៉ុនធ្វើទៀនដឹងដល់បាត់បងទ្របសម្បត្តិអីហ្នឹងទៅដឹងដល់លក់ដូរអត់សូវដាច់អីហ្នឹងទៅបើសិនជាមានរឿងហេតុបែបនោះកើតឡើងថាតើយើងនៅមានកម្លាំងចិត្តនៅក្នុងការធ្វើប៉ុនធ្វើទៀនទៀតទេខ្ញុំជឿថាអាចនឹងមាន99.99%មិនដឹងលែងធ្វើហើយធ្វើធ្វើអីបើធ្វើហើយជួបនៅហេតុលំដាមែនទេក៏ប៉ុន្តែដោយសារសម័យកាលយើងនាពេលបច្ចុប្បន្ននេះកម្លាំងបាបរបស់មនុស្សមានច្រើនគ្នាកម្លាំងប៉ុនវាមានតិចអញ្ចឹងយ៉ាងណាអ្នកដែលមានកម្លាំងនៅក្នុងការធ្វើប៉ុនខ្លាំងណារហូតដល់ធ្វើឲ្យ ជូបភ្លាមៗដែលវាមិននឹកស្មានដល់ណាវាអត់ស្ូវមានក៏ប៉ុន្តែមានណាសូមបញ្ជាក់ថានៅមានដល់ហើយបើមិនជាយើងទៅធ្វើអអ្វីមួយដែលពិសេសបានន័យថាយើងទៅធ្វើប៉ុនអីណាមួយដែលធ្វើឲ្យកម្លាំងប៉ុននឹងវាមានកម្លាំងខ្លាំងកម្លាំងវាមិនមែនកម្លាំងទៅឯងអាចនឹងធ្វើឲ្យអ្នកដទៃមានកម្លាំងໃນក្នុងការឡើងទៅឋានសួគ៌ច្រើននិយាយស្រួលស្ដាប់ទៅថាធ្វើឲ្យមនុស្សហ្នឹងមានសេចក្តីខ្លាចបាបខ្មាស់បាបច្រើនខ្ញុំជឿថានឹងមានជូបដែលពិសេសដែលជំរុញឲ្យយើងហ្នឹងបាក់កម្លាំងចិត្តក៏ថាបានដែរ សម័យបច្ចុប្បន្នណាមិនមែនសម័យអ៊ីផ្សេងទេសម័យយើងឥឡូវហ្នឹងព្រោះហេតុអីព្រោះខ្ញុំជួបផ្ទាល់បន្តែខ្ញុំសូមអធិប្បាយអ្វីវែងឆ្ងាយណាក៏បន្តែសូមបញ្ជាក់ពុកម៉ែបងប្អូនអរគញថាបច្ចុប្បន្ននេះណាបើសិនជាពុកម៉ែបងប្អូនអរគញធ្វើនៅរឿងដែលវាមានលក្ខណៈពិសេសលឹះអំពីមនុស្សផ្ទុយទៅធម្មតាធ្វើណាអាចនឹងជួបរឿងហេតុដែលនឹកស្មានមិនដល់បានក៏ប៉ុន្តែវាមិនមានអីប្លែកនោះទេសូម្បីតែមានអ្នកខ្លះគាត់ គាត់អត់ដែរកាន់ពុទ្ធសាសនាទេគាត់បូជាទៅដល់ព្រះម៉ែនេះព្រះម៉ែនោះមិនចង់និយាយថាគាត់គោរពខ្លាំងណាក្រឡើយមកស្ដាប់ធម៌យល់ធម៌ទៅឲ្យអង្គុយសមាធិទៅប៉ុន្តែដូចនេះគាត់អង្គុយបន្តិចទៅគាត់គាត់បានចាក់ខុសចាក់ខុសទៅប៉ះណាមើលឃើញទៅសមាធិទៅគឺអូព្រះម៉ែនឹងមកតែម្ដងស្រែកឲ្យមកមួយម៉េចហេតុអ្វីបានជាឈប់បូជាយើងឈប់គោរពយើងកាន់សាសនាពុទ្ធនឹងមានអីល្អត្រូវតែមកគោរពយើងវិញបើមិនគោរពទេនឹងធ្វើឲ្យអ្នកដើះអ្នកឯងវិនិច អានេះខ្ញុំនិយាយពីរឿងរ៉ាវសម្រាប់អ្នកដែលធ្វើសមាធិព្រួយសមាធិគឺជាបនធំបនខ្លាំងហើយតាំងពីដើមមកគឺគាត់បោជាបោជាប្រម៉ែនេះប្រម៉ែនោះយឹងទៅប៉ុន្តែដល់ពេលក្រោយមកគាត់បាយជាមកសិក្សាពីព្រពុទ្ធសាសនាហើយគាត់ចង់យល់តែລະវិបដាច់អាឡ័យណាអញ្ចឹងប្រម៉ែនឹងខឹងមកក៏ប៉ុន្តែវិញមិនមែនកាត់ឡើងសតត្រគ្រប់គ្នាមកតែអញ្ចឹងវាអោមជាមួយនឹងឧបនិស័យបនបានធ្វើរួមគ្នាហើយដោយសារតែកម្លាំងរបស់ប្រម៉ែនឹងគាត់គាត់មានកម្លាំងគ្រប់គ្រាន់នៅក្នុងការតាក់ទងជាមួយអ្នកនិងបាន អញ្ចឹងស្ដេចឲ្យតែម្ដងឈប់អង្គុយសមាធិឈប់អីទៅឲ្យបូជាគ្រុបធម្មតាអញ្ចឹងទៅសួរថាហេតុនេះបានជីប្រាប់មកអញ្ចឹងហេតុនេះបានជីឲ្យឈប់គ្រុបប្រវត្តិសាសនាឲ្យឈប់អង្គុយសមាធិហើយសួរថាព្រះម៉ែនឹងមកមែនអត់ការពិតទៅព្រះម៉ែនឹងគ្រាន់តែជានិមិត្តមួយនៃនៃមានណាមានបណ្ដាលមានមានអាចនិយាយថាកលាខ្លួនក៏បានដែរក៏ប៉ុន្តែពេលខ្លះទៅបើសិននេះមកទាំងមានតែខ្លះអត់ស្គាល់ទេប៉ុន្តែបើសិនជាយើងធ្លាប់គ្រុបព្រះម៉ែនេះព្រះម៉ែនោះអីអ ដល់ពេលចឹងគ្នាអត់ដឹងរឿងមិនដែរភ័យស្លន់ស្លោអូលេងហ៊ានអង្គុយតអង្គុយឃើញមកបិទភ្នែកបឹបមកមកអូភ័យអញ្ចឹងបើសិនជាជួបរឿងហេតុបែបនឹងស្រស់ស្រស់ហ្នឹងណាហើយបើសិនជាអ្នកហ្នឹងគាត់អត់ដឹងរឿងគាត់ភ័យគាត់នឹងឈប់ហើយសួរឈប់មិនដែរវាបាត់បងកំឡុងបុនបុនមហាសាលនៃក្នុងការអង្គុយសមាធិព្រួយគាត់អង្គុយដល់កម្រិតបានចាក់ខុប៉ុណ្ណឹងហើយណាបានតែបុនមិនធម្មតានោះទេគាត់ប៉ុន្តែបើសិនជាគាត់មានគ្រូបាអាចារ្យរឿងមកអញ្ចឹងប្រាប់ពីរឿងរ៉ាវទាំងអស់ហ្ន គាត់ចូលទៅអង្គុយទៀតមកទៀតមកអង្គុយទៀតមកទៀតឥឡូវមកនៅក្នុងសមាធិនៅក្នុងសមាធិបានន័យថានៅក្នុងសតិយើងគ្រប់គ្រាន់ណាមិនមែនរវើរវាយលក្ខណៈពាក្យរាដេកពាក្យដាល់ដឹងខ្លួនអត់ទេនៅក្នុងសមាធិសតិគ្រប់គ្រាន់បណ្ណៃមួយឃើញនៅក្នុងសមាធិឱ្យមកស្រោះស្រោះបែបហ្នឹងណាក៏បណ្ណៃមកលក្ខណៈនិយាយបែបបន្លាចហ្នឹងបើមិននែឯងអង្គុយសមាធិទៀតហ៊ានគ្រប់ប្រពុតប្រធមប្រសងទៀតនឹងធ្វើឱ្យក្រុមគ្រូសាស្ត្ររបស់នែឯងលំបាក់វេទនាជួបរឿងហេតមហន្តរាយអីច យើនឹងខ្លាចមែននេះយើងឈប់យើងនឹងរាថយទៅហត់ព្រោះឫសៈប្រម៉ែគេនឹងគីមានរឹតដែរពួកអ្នកដែលចូលមកនិមិត្តក្នុងសមាធិបានមិនមែនធម្មតាណាសត្វទេវតាដែលគេអាចនិមិត្តបានណាហើយបើសិនជាអ្នកហ្នឹងគាត់មានគ្រូបាអាចារ្យសម្រាប់ណែនាំធ្វើឲ្យពង្រឹងកម្លាំងចិត្តឲ្យរឹងមាំទេគាត់ឈប់បាត់ណានៅធ្វើធ្វើអីទៀតបើធ្វើធ្វើធានគួយសមាធិស្ដាប់ជួបរឿងហេតុរស៊ីខាតជួបគ្រូធ្នាក់ជួបអីយ៉ាងទៅគាត់ប៉ុន្តែបើសិននេះគាត់មានគ្រូបាអាចារ្យណែនាំដែលមានភាពរឹងមាំច្បាស់ល ចឹងដូចគ្នាអាហ្នឹងម៉ោអង្គុយសមាធិអង្គុយពុបម៉ោអង្គុយពុបម៉ោអង្គុយមក3ដងហើយនៅក្នុងពេលសមាធិហ្នឹងវាមិនស្ូវខ្លាចធម្មតាទេដោយសារអីព្រោះចិត្តរបស់យើងនៅក្នុងហ្នឹងវាស្ងប់ចិត្តរបស់យើងវាប្រហែលព្រំក៏ប៉ុន្តែនៅក្នុងសមាធិហ្នឹងក៏គេគ្មានណាមមកធ្វើអីកើតយើងកើតដែរព្រោះអីនៅពេលណាដែលយើងអង្គុយសមាធិចិត្តរបស់យើងដល់កម្រិតហ្នឹងនៅក្នុងរយៈស្មីមួយភียมมันមានណាមមកធ្វើអីកើតទេអមនុស្សវិញអត់អាចមកធ្វើអីកើតទេព្រោះចិត្តរបស់យើងគឺជាព្រំក៏ អ្គួយឯឃើញអ្គួយឯឃើញ3ដងអញ្ចឹងប្រាប់តើថាអ្គួយសមាធិតើឃើញទៀតលោតឈៀន2ទៅដេញទៅដាក់មកឆ្វាចទៅអឺតាមធម្មតាយើងអ្គួយដល់ថ្នាក់ហ្នឹងយើងមានរឹតនៅក្នុងសមាធិដែរត្រូវទេដល់ពេលពុបផុតពីហ្នឹងទៅលែងមកពួកដឹងឲ្យយើងប្រាប់វិធីដេញហ៎ព្រោះតាមធម្មតាយើងនៅក្នុងសមាធិយើងមានរឹតយើងអាចច្បាស់បានតើមែនអត់អានេះខ្ញុំគ្រាន់តែនិយាយរឿងរាវមួយថាបច្ចុប្បន្នហ្នឹងក៏នៅមានដែរមិនមែនតลอดតែសម័យបពុទ្ធអត់ទេគ្រប់យុគគ្រប់សម័យមានគ្រ យើងអាចនឹងមិនសូវឃើញជាក់ស្ដែងដោយដោយភ្នែកសាច់ហ្នឹងតែក៏ប្រទៅវាមិនមែនតែសម័យយើងបច្ចុប្បន្ននេះសម័យគ្រប់សម័យវាមិនមែនសុខសុខឃើញទេតើតែអ្នកហ្នឹងក៏មានលក្ខណៈពិសេសអីណាមួយហ្នឹងឲ្យអមជាមួយនឹងកម្លាំងបុណ្យកម្លាំងបាបកម្មចាស់ចាស់ធ្លាប់សាងរួមគ្នាទៅវាធ្វើឲ្យមានទម្លាប់ទំនងជំរុញឲ្យជួបហេតុបែបហ្នឹងក៏ប៉ុន្តែគ្រាន់តែចង់បញ្ជាក់បន្តិចថាបើមិនជាចិត្តរបស់យើងมันទាន់មានភាពរឹងមាំទេយើងច្បាស់ជាបោះបង់ព្រះរតនត្រ័យយើងបោះបង់សេចក្តីល្អអញ្ចឹងវាអត់មានអីប្លែកនោះទេ ក៏ប៉ុន្តែសូមបញ្ជាក់ថាបើសិនជាយើងចង់ឲ្យរឿងទាំងអស់នឹងវាកើតឡើងចំពោះយើងណាតួដែលយើងធ្វើអ្វីមួយមានលក្ខណៈពិសេសដែលលឹះអំពីមនុស្សទូទៅធម្មតាធ្វើសូមបញ្ជាក់បែបហ្នឹងណាបានន័យថាយើងគឺជាមនុស្សទូទៅធម្មតាហើយក៏ប៉ុន្តែយើងបានធ្វើរឿងដែលពិសេសអស្ចារ្យយើងក៏អាចនឹងជួបរឿងដ៏អស្ចារ្យកើតឡើងដូចគ្នាក៏ប៉ុន្តែមិនមែនថាគ្រប់គ្នាសុទ្ធតែធ្វើសេចក្តីល្អបែបហ្នឹងហើយសុទ្ធតែត្រូវជួបឯអត់ទេវាអូមជាមួយនឹងអបនិស្ស័យកំឡុងប៉ុននឹងកំឡុងបាបធ្លាប់ធ្វើរួមគ្នាយ៉ាងទៅ ក៏ជំរុញឲ្យមានឱកាសជួបរឿងបែបនោះក៏ប៉ុន្តែសូមបញ្ជាក់ថាបើសិនជាយើងធ្វើដែលវាលក្ខណៈពិសេសបែបនឹងពិតមែនណាយើងធ្វើរឿងរាវពិសេសសិក្រៃល្អនឹងវាបែបពិសេសនៅក្នុងចំណោមហេតុការធម្មតាធម្មតាហើយសួរថារឿងទាំងអស់នឹងផ្លែកទេអត់មានអីផ្លែកទេព្រះសមាសម្ពុទ្ធក៏ធ្លាប់ជួបនៅក្នុងកំឡុងពេលសាងបារមីដែរគ្រាន់តែពេលខ្លះនោះយើងអត់ស្ូវជួបលក្ខណៈពិសេសដល់ដល់ព្រះពុទ្ធិស័ទឯសាយព្រះពុទ្ធិស័ទធ្វើលក្ខណៈវាពិសេសលឹះលឹះពីមនុស្សទូទៅធម្មតាឆ្ងាយ ក៏ប៉ុន្តែប្រ ང་ នៅតែមានភៀបរឹងមមដោយសារដៃដៃបារមីនៅក្នុងការសំសមមករឹងមមចាស់ខ្លាតទៅហើយអានេះខ្ញុំប្រៀបធៀបជាមួយនឹងបច្ច័យអមនៅខាងក្រៅណាជំរុញឲ្យយើងហ្នឹងប្រែប្រួលចិត្តប្រែប្រួលស្ថានភាពបានព្រោះដរាបណាចិត្តរបស់យើងនៅប្រតិជននៅឡើយណាយើងកុំអាួតថាចិត្តរបស់យើងហ្នឹងមានភៀបរឹងមមក៏ប៉ុន្តែបើសិនជាយើងបានជួបរឿងហេតុដូចដែលព្រះពុទ្ធិសัทបានជួបនោះចាំមកពិចារណានយគ្នាម្ដងទៀតចាំយើងមកនយគ្នាម្ដងទៀតថាខ្ញុំរឹងមមខ្ញុំ គមានអណារធ្វើឲ្យចិត្តរបស់ខ្ញុំរង្គើចេញពីប្រាសរតនត្រ័យទេយើងកំអាលអួតដោយសារអីដោយសារតែព្រះសម្មាសម្ពុទ្ធបានសម្ដែងថាលុះត្រាតែយើងនឹងមានគុណធម៌តាំងពីសោតាបានទើបចិត្តរបស់យើងនឹងមិនមានលក្ខណៈបាននេះថាយើងមិនមានសេចក្តីសង្ស័យអេធ្វើបនច្រើនដល់ហើយអត់មានឃើញផលសោះអូយធ្វើបនទៅឥឡូវនឹងធ្លាក់ខ្លួនដល់ហើយចិត្តរបស់យើងនៅតែមានគិតបែបនោះបើមិនជាយើងមិនធានាបានគុណធម៌ទេយើងកំអាលអួតនៅក្នុងភាវៈជនណឡើយណា ក៏ប៉ុន្តែជីទូទៅរឿងដែលពិសេសពិសេសបែបហ្នឹងវាច្រើនកាត់ឡើងចំពោះអ្នកដែលធ្វើរឿងដែលពិសេសហើយបើសិនយាយអាចឆ្លងកាត់ហើយលោកក៏បានជួបនៅរឿងហេតុដុសពិសេសដូចគ្នាតាមធម្មតាព្រះពុទ្ធិសัทនៅពេលណាដែលលោកសាងបารមីកំឡុងបុនរបស់លោកហុចផលធ្វើឲ្យលោកនឹងទទួលនៅនៅភីពិសេសណាអញ្ចឹងនៅពេលណាដែលព្រះអង្គត្រាស់ដឹងខ្ល้ายទៅជាព្រះសម្មាសម្ពុទ្ធក៏ខ្ល้ายទៅជាបុគ្គលដែលពិសេសផងដែរក៏ប៉ុន្តែយ៉ាងណាក្នុងកំឡុងពេលដែលព្រះអង្គនៅជាពុទ្ធិសัทក៏ព្រះអង្គជួបរឿងដែលពិសេសមនឹកស្មាន ចាំនៅថ្ងៃស្អែកខ្ញុំនឹងមកនិយាយពីរឿងរ៉ាវរបស់ព្រះពុទ្ធិសัทដែលព្រះអង្គធ្លាប់បានព្រះអិនធ្វើបាបបានន័យថាព្រះអិនហ្នឹងបានជប់នៅទ្រព្យសម្បត្តិរបស់លោកដែលកំពុងតែមានជាសទ្ធិសុខសុខហ្នឹងឲ្យអស់ទ្រព្យសម្បត្តិអលីងតែម្ដងក៏ប៉ុន្តែទាំងដែលកំឡុងបួនរបស់លោកនៅមានណាណាហើយថាតើរឿងរ៉ាវហ្នឹងបែបណាចាំយើងមកសិក្សានៅថ្ងៃស្អែកហើយនៅក្នុងថ្ងៃនេះយើងមកសូត្រចម្រើនពុទ្ធគុណទាំងអស់គ្នាសិន